បងប្អូនទាំងគ្នានេះខ្ញុំឃើញវីដេអូនេះហើយចង់ស្រាក់ទឹកភ្នែកតែម្ដងគឺដំរីនេះគឺវាស្មោះត្រង់នឹងម្ចាស់មែនតើគឺវារត់តាមម្ចាស់របស់វានៅពេលដែលម្ចាស់ចាក់ចេញបងប្អូនទាំងគ្នាខ្ញុំឃើញហើយមានអារម្មណ៍ថាចង់ស្រាក់ទឹកភ្នែកតែម្ដងវីដេអូមួយដែលកំពុងបង្កើនការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមដែលបង្ហាញអំពីដំរីមួយក្បាលនៅភ្នំតាម៉ៅខេត្តតាកែវដែលបានរត់តាមម្ចាស់បន្ទាប់ពីម្ចាស់របស់ខ្លួនបានចាក់ចេញដោយជិះម៉ូតូពីសំណេររបស់គាត់បានផុសបងប្អូនទាំងគ្នាបើសិនជាអាចទៅជាមួយបានខ្ញុំយកទៅហើយខ្ញុំពិតជារំជួលចិត្តណាស់ដូចខ្ញុំអានឲ្យចង់ស្រក់ទឹកភ្នែកតែម្ដងបងប្អូនអ្នកគ្នាដំរីនេះគឺបានបង្ហាញនូវក្តីស្រឡាញ់និងភាពស្មោះត្រង់យ៉ាងជ្រៅជ្រះដោយមិនចង់ឲ្យម្ចាស់ចាក់ចិត្តហើយវីដេអូនេះគឺបានតាក់ទាញចិត្តមនុស្សជាច្រើននៅលើបណ្ដាញសង្គមបងប្អូនអ្នកគ្នាពលគឺសត្វមួយនេះគឺអាចមានអារម្មណ៍ដូចជាមនុស្សផងដែរសម្រាប់មេរៀនដែលយើងគួរតែយកមកអនុវត្តបងប្អូនអ្នកគ្នាសត្វក៏វាមានបេះដូងដែរដូចដែលបានឃើញអញ្ចឹងសត្វអាចមានអារម្មណ៍នឹកស្រឡាញ់និងស្មោះត្រង់ជាគុណលក្ខណៈតែមនុស្សគួរតែនឹកស្រមៃនិងថែរក្សាឲ្យបានហើយដំរីមួយក្បាលនេះគឺអាចបង្ហាញការស្រឡាញ់ដោយមិនចាំបាច់មានពាក្យថាសន្តានាក្នុងតាម៉ៅខេត្តតាកែវគឺជាទីតាំងដ៏សម្បូរបែបដែលមានសត្វព្រៃនិងធនធានធម្មជាតិសម្បូរបែបការបង្ហាញសក្តានុពលនៃទំនាក់ទំនងដ៏ស្មោះត្រង់រវាងសត្វនិងមនុស្សត្រូវបានគេបង្ហាញយ៉ាងច្បាស់នៅទីនោះ